បាទសូមជម្រាបសួរអ្នកស្រីមួសុខួរបាទចាជម្រាបសួរលោកតាំងសារតាបាទអ្នកស្រីមួសុខួរអ្នកស្រីដឹងស្រាប់ហើយថាក្នុងរយៈពេលចុងក្រោយនេះលោកហ៊ុនសែនចាប់ផ្ដើមប្រើយុទ្ធសាស្ត្រនយោបាយបាច់ចំណាប់ខ្មាំងវិញម្ដងដោយការចាប់ខ្លួនអ្នកនៅក្នុងស្រុកដើម្បីគម្រាមកំហែងសាច់ញាតិរបស់ពួកគេដែលរស់នៅក្រៅស្រុកនៅពេលដែលពលរដ្ឋខ្មែរនៅក្រៅស្រុកណាម្នាក់ហ៊ានចេញមុខរិះគន់ប្រឆាំងនឹងរដ្ឋាភិបាលបន្តពូជរបស់គាត់ជាក់ស្ដែងដូចជាករណីលោកហៃវ៉ាន់ណានិងលោកសុនដារ៉ាដែលឪពុករបស់គាត់ត្រូវបានចាប់ខ្លួននៅពេលនេះជាដើមអ្នកស្រីមូសុខួរតើនយោបាយបែបចំណាប់ខ្មាំងដែលលោកហ៊ុនសែនកំពុងតែអនុវត្តនៅពេលនេះនឹងជះឥទ្ធិពលជាអវិជ្ជមាននិងវិជ្ជមានបែបណាដល់ការដឹកនាំរបស់នាយករដ្ឋមន្ត្រីខ្មែរបច្ចុប្បន្ននេះបាទសូមអញ្ជើញបាទចាជាបឋមខ្ញុំប្រកាសករណីខ្ញុំសូមក្រាបស្វាគមន៍ក្រុមប្រឹក្សាបងប្អូនជំនុំជាតិដែលកំពុងតែតាមដានទីកម្ពុជា Daily មុននឹងឆ្លើយតបនឹងរឿងការគម្រាមកំហែងឆ្លងដែននេះខ្ញុំចង់វិលត្រឡប់ចង់ទៅក្រោយបន្តិចនៅក្នុងការវាយកំទេចជាភាសារបស់លោកហ៊ុនសែនណាគាត់វាយកំទេចគាត់វិញកំទេចអ្នកដែលហ៊ានប្រឆាំងដែលហ៊ានការតស៊ូមតិដែលហ៊ានបញ្ចេញនឹងការពៀផលប្រយោជន៍ជាតិអាការវាយកំទេចហ្នឹងគាត់វាយកំទេចពលរដ្ឋយើអ្នកដែលនៅក្នុងប្រទេសតាមរបៀបយើងចាំហ៎លោកតាំងសរដាចាំហ៎ថាវាយទាំងយកដំបងសិតដែកវាយគឺវាយនៅកណ្ដាលក្បាលនៅចុងចិញ្ចកហើយនៅក្នុងចំណោមហ្នឹងគេមានមនុស្សដែលគេតាមដានមានទាំងប្រសង់ទៀតអញ្ចឹងអ្នកណាក៏ដោយដែលហ៊ាននិយាយការពិតដែលហ៊ានតស៊ូមតិដែលហ៊ានការពៀផលប្រយោជន៍ជាតិគឺជាសត្រូវរបស់លោកហ៊ុនសែនហើយខ្ញុំថាជារបស់លោកហ៊ុនសែនខ្ញុំមិនមែនថារបស់របបលោកហ៊ុនសែនឬក៏នៃគណៈបកប្រជាជនកម្ពុជាទេពីព្រោះលោកហ៊ុនសែនគាត់មានមហិច្ឆតាមួយគឺការពៀផលការពៀអំណាចមិនមែនការពៀផលប្រយោជន៍តែប៉ុណ្ណោះមករឿងនេះគឺអំណាចផ្ដាច់ការសម្រាប់ខ្លួនគាត់និងត្រកូលរបស់គាត់ចង់ហើយបានជាយើងជាតិហើយអ្នកដែលទទួលរងគ្រោះនៅប្រទេសកម្ពុជាសិតតែជាយុវជនហើយមានស្ត្រីក៏រងគ្រោះដែរគឺវាយអត់អាណិតហើយនៅក្នុងចំណោមហ្នឹងមានអ្នកដែលស្លាប់ពីររូបពួកខ្ញុំដឹងពួកយើងកាន់យើងខ្ញុំកាន់ករណីទាំងអស់នោះហើយនៅក្នុងចំណោមហ្នឹងមានអ្នកស្លាប់ពីរនាក់ហើយមានអ្នកដែលពិការអស់មួយជីវិតយ៉ាងហោចណាស់ក៏ពីរនាក់ទៀតដែរពីព្រោះវាយគឺវាយដើម្បីសម្លាប់ឲ្យស្លាប់បើមិនស្លាប់ទេគឺត្រូវតែពីការមួយជីវិតនឹងគឺជាអំបំណងស្គាល់ដៅនឹងភាពអមនុស្សធម៌អសិលធម៌អគុណធម៌នៃលោកហ៊ុនសែនដើម្បីការពារអំណាចផ្ដាច់ការរបស់ខ្លួនប៉ុណ្ណឹងមិនចប់ទេណាយើងចូលទៅដល់រំលាយគណៈបកចូលទៅដល់ការបោះឆ្នោតមិនត្រឹមត្រូវមិនសេរីមិនយុត្តិធម៌ប៉ុណ្ណឹងមិនចប់ទេចូលទៅដល់ចាក់ចងអ្នកដែលហ៊ានបញ្ចេញមតិរឿងនៅពន្ធនាគារនេះជារឿងមួយទៀតដែរឥឡូវចូលទៅដល់ការបំពានគម្រាមកំហែងឆ្លងដែនតែភាសាអង់គ្លេសហៅថា transnational repression ហើយនៅប្រទេសខ្លះគេមានច្បាប់ហ្នឹងប្រទេសខ្លះក៏មានដែរប៉ុន្តែគេមិនហៅថា transnational repression ទេគឺគេហៅថា foreign interference ចាដូចជានៅប្រទេសអូស្ត្រាលីជាដើមការប៉ះពាល់នៅប្រទេសមួយទៀតចូលមកប្រទេសមួយទៀតចាតើខ្ញុំចង់សូមជូនបញ្ជាក់នៅនិយមន័យនៃ transnational repression ការគម្រាមកំហែងឆ្លងដែនការគម្រាមកំហែងឆ្លងដែននឹងអ្នកណាអ្នកប្រព្រឹត្តគឺរដ្ឋាភិបាលប្រព្រឹត្តទៅពលរដ្ឋរបស់ខ្លួនហើយរដ្ឋាភិបាលនឹងបើសិនជារដ្ឋាភិបាលនឹងត្រឹមត្រូវគេអត់ធ្វើរបៀបហ្នឹងទេគេទុកពលរដ្ឋជាធំគេឲ្យពលរដ្ឋបញ្ចេញមតិគេឲ្យពលរដ្ឋទៀមទានឹងធ្វើការតស៊ូមតិនឹងដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យតែរដ្ឋាភិបាលដែលមិនមែនយកលទ្ធិប្រជាធិបតេយ្យជាធំអ្នកនោះជារដ្ឋាភិបាលមិនមែនជារដ្ឋាភិបាលជារបបតែចេញមកពីការបោះឆ្នោតមិនត្រឹមត្រូវមិនសេរីនឹងមិនយុត្តិធម៌ហើយអ្នកដែលកាន់រដ្ឋាភិបាលរបបនោះគឺជាជនផ្ដាច់ការណាហើយឧទាហរណ៍ជាក់ស្ដែងគឺប្រទេសកម្ពុជានឹងឯងចូលទៅដល់រដ្ឋាភិបាលមនុស្សនឹងឯងអ្នកដែលកាន់របបនឹងឯងគឺជាអ្នកបញ្ជាឲ្យទៅចាក់អ្នកនោះឲ្យទៅគម្រាមកំហែងអ្នកនេះ
រឿងទីនៅក្នុងរូបភាពនៃការបញ្បំបត្តិសម្លេងនៃអ្នកប្រឆាំងគឺមានដូចតទៅមានការសម្លាប់ឧទាហរណ៍ដូចជានៅប្រទេសដែលធ្វើរបៀបនេះគឺប្រទេសដែលផ្ដាច់ការដូចជាអ៊ីរ៉ង់ប្រទេសដូចជារុស្ស៊ីប្រទេសកុម្មុយនីសដូចជាវៀតណាមដូចជាប្រទេសចិនលក្ខណៈណាចាតាមការសម្លាប់ផងសម្លាប់លើទឹកដីដែលអ្នកប្រឆាំងនឹងមកដល់ទឹកដីទី3ហើយក៏នៅតែតាមសម្លាប់ដោយរុស្ស៊ីជាមួយនឹងណាវ៉ាល់នីចាំហ៎ចាគឺជាបាទឧទាហរណ៍ធំហ่ะបាទចារហូតដាក់បំពល់ឆ្នាំប្រមាណដងរហូតដល់ចាប់គាត់ពីទឹកដីនៃប្រទេសអាឡឺម៉ង់យកទៅដល់រុស្ស៊ីវិញណាចាអានឹងជាឧទាហរណ៍នៅវៀតណាមក៏អញ្ចឹងដែរធ្លាប់ទៅចាប់អ្នកដែលប្រឆាំងនឹងពីទឹកដីអាឡឺម៉ង់ទៅវៀតណាមជាប់ពន្ធនាគារអស់មួយជីវិតប្រហែលជាប្រហារជីវិតផងខូខើមែនតើរឿងមួយទៀតគឺនៅក្នុងការទៀមទាឲ្យប្រទេសទី3នឹងបងវ៉ែអ្នកនឹងមកប្រទេសត្រឡប់មកប្រទេសខ្លួនវិញដូចជារឿងប្រសងយើងនៅបានទៅដល់ប្រទេសថៃហើយពលអ្នកសមាជិកនៃគណៈបកប្រឆាំងទៅដល់ថៃហើយនៅតែឲ្យថៃឃុបឃិតជាមួយខ្លួនបញ្ជូនអ្នកនោះមកប្រទេសកម្ពុជាជាប់ពន្ធនាគាររហូតដល់សប្តាហ៍ហ្នឹងមួយទៀតតាមរបៀបចាក់ចម្រិតហើយមួយទៀតគឺតាមរបៀបចម្រិតឪពុកម្ដាយដែលនៅក្នុងប្រទេសនៅឡើយហើយមួយទៀតគឺនៅក្នុងការគំរាមកំហែងតាមអ៊ីនធឺណិតរាល់ថ្ងៃឃើញទេយើងតែងតែមានឮសូរថានៅក្នុង Facebook របស់យើងមាន comment គេរហូតទៅដល់ដាក់រូបភាពកំភ្លើងរូបភាពគំរាមកំហែងថានឹងម៉ាញ់ដូចជាលោកកាំងតាំងសដាគឺជាអ្នករងគ្រោះមួយរូបច្បាស់លាស់ណាស់ចានេះគឺជាអត្តន័យនៃការគំរាមកំហែងឆ្លងដែនដោយសារផ្ដាច់ការជនផ្ដាច់ការនោះគាត់មានការព្រួយបារម្ភបើសិនជាអ្នកតិចទៀនគាត់នោះនៅតែមានអាយុមានជីវិតហើយនៅតែមានសម្លេងតិចទៀនគាត់ធ្វើការប៉ះពាល់ទៅដល់អំណាចរបស់គាត់នឹងហើយគឺបើសិនជាយើងគិតរូបភាពនឹងអត្តន័យនឹងហើយវាគ្មានអត្តន័យអីក្រៅពីអត្តន័យនឹងទេគ្មានអីនឹងធ្វើឲ្យពលរដ្ឋនឹងប្រទេសជាតិយើងចំណេញទេមានតែខាតហើយអ្នកចំណេញគឺជនប្រកាសចា៎អ្នកស្រីមូសុខួរអ្នកស្រីដឹងស្រាប់ហើយថាលោកសុនតារាគាត់កំពុងមានវត្តមាននៅក្នុងប្រទេសបារាំងករណីគម្រាមឆ្លងដែននេះយើងឃើញហើយថាសហរដ្ឋអាមេរិកកំពុងតែមមាញឹកណាស់ក្នុងការស្វែងរកការអនុម័តនៅទៅលើច្បាប់ពីសភាដើម្បីឲ្យមានការដាក់អំពីការគម្រាមឆ្លងដែននោះទៅជាច្បាប់មួយក្នុងការចាត់វិធានការទៅលើរដ្ឋាភិបាលបរទេសដែលហ៊ានគម្រាមពលរដ្ឋអាមេរិកទាំងឯងច្រើនសម្រាប់ប្រទេសបារាំងវិញតើមានច្បាប់ស្រដៀងគ្នានឹងការគម្រាមឆ្លងដែននោះដែរទេបាទអ្នកស្រីមូសូមានបើសិនជាមិនមានជាច្បាប់ក៏មានច្បាស់ច្បាស់ណាស់នៅប្រទេសបារាំងមានក៏មានវិធានការពីពួករឿងការជំគំរាមកំហែងឆ្លងដែនហ្នឹងវាមិនមែនប៉ះពាល់ទៅដល់បុគ្គលដែលជនប្រតិការហ្នឹងចង់បានទេវាប៉ះពាល់ទៅដល់សន្តិសុខវាប៉ះពាល់ទៅដល់សន្តិសុខរបស់ជាតិគេពីព្រោះបុគ្គលហ្នឹងយកអ្នកណាទៅដើម្បីទៅយកជនប្រតិការហ្នឹងគេយកក្រុមរបស់គេគេយកម៉ាហ្វៀរបស់គេគេយកប៉ូលីសគេយកអក្រិតជនរបស់គេទៅដល់ប្រទេសមួយទៀតអញ្ចឹងហើយបាននៅប្រទេសអូស្ត្រាលីគេហៅថា foreign interference ណាកាអញ្ចឹងនៅប្រទេសបារាំងគឺបារាំងគឺព្រួយបារម្ភជាងគេពីពួកបារាំងនៅទ្វីបអឺរ៉ុបហ្នឹងវានៅជាប់នៅអ៊ីរ៉ង់នៅជាប់អាហ្វហ្គានីស្ថាននៅជាប់អេច្រើនណាចាចាដូច្នេះជននៅបញ្ហានៅប្រទេសបារាំងសប្តាហ៍ថ្ងៃនេះគឺអសន្តិសុខនៅក្នុងផ្ទៃក្នុងនៃប្រទេសបារាំងដូច្នេះរឿងនេះគឺជារឿងធំហើយចំពោះរឿងលោកសុនដារ៉ាខ្ញុំចង់បើកវងកញ្ចក់បន្តិចថ្ងៃនេះគឺបានផ្ញើលិខិតផ្ទាល់ពីខ្ញុំទៅដល់រដ្ឋាភិបាលបារាំងហើយដើម្បីឲ្យរដ្ឋាភិបាលបារាំងចាត់វិធានការការពារលោកសុនដារ៉ាទោះបីលោកសុនដារ៉ាមិនមែនជាសញ្ជាតិបារាំងក៏ដោយឲ្យតែអ្នកនោះជាជនរងគ្រោះនិងអំណាចផ្ដាច់ការមកដល់ទឹកដីរដ្ឋទី3ហើយទឹកដីទី3នឹងរដ្ឋាភិបាលនៅទឹកដីទី3នឹងត្រូវមានការទទួលខុសត្រូវបាទបាទបាទអរគុណច្រើនអ្នកស្រីមុខសុហួរពាក់ព័ន្ធទៅនឹងការគម្រាមឆ្លងដែនដោយថា
ឪពុករបស់លោកសនតារានេះដែរថាតើអ្នកស្រីនឹងស្រាប់ហើយថាលោកសនតារាក៏ជាអ្នកដែលមានដូចថាសមានចិត្តអ្នកគ្រប់គ្រងលោកសំរងស៊ីខ្លាំងណាស់ថាតើចំណុចនេះខាងក្រមលោកសំរងស៊ីបានធ្វើការតស៊ូមតិបែបណាដែរទេទៅរដ្ឋាភិបាលបារាំងករណីលោកសនតារានេះបាទចាយើងដូចបានឃើញហើយភ្លាមៗលោកប្រធានស្ដីទីសំរងស៊ីបានដាក់សារនៅក្នុង Facebook របស់លោកហើយលោកបានបញ្ជាក់ទៅទៀតផ្ដល់នូវអត្ថន័យនៃពាក្យថា transnational repression ហើយនៅក្នុងការបន្តទៅទៀតនេះយើងសហការជាមួយគ្នានៅក្នុងការយករឿងនេះយកទៅប្រទេសបារាំងមិនត្រឹមតែទៅរដ្ឋាភិបាលបារាំងទេគឺយើងអាចជជែកគ្នាហើយយើងកំពុងធ្វើកិច្ចការនឹងហើយយើងនឹងទៅដល់ទីក្រុងហ្សឺណែវជូនទៅដល់អង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវទៀតមែនទេលោកសុនដារាគាត់ត្រូវទៅហ្សឺណែវជាមួយខ្ញុំតាំងពីខែមុនណាដោយសារប៉ុន្តែដោយសារពេលហ្នឹងគាត់នៅជាប់ប្រវល់ប្រឡងហើយគាត់ធ្លាប់ទៅឆាណែលម្ដងហើយហើយគាត់បាននិយាយរឿងគាត់នៅចំពោះនៅមុខនៃរដ្ឋាភិបាលដែលសមាជិកអង្គការសហប្រជាជាតិម្ដងហើយចា៎បាទបាទបាទដូច្នេះចំណុចនេះតើអ្នកស្រីគិតថាការធ្វើទង្វើរបស់លោកអ៊ុនសែនដែលបំភៀបំពៀនទៅលើក្រុមគ្រួសាររបស់គេម្ដងហើយម្ដងទៀតទាំងយុវជននៅជប៉ុនផងនិងនៅកូរ៉េផងឥឡូវនេះឈានទៅដល់បារាំងទៅទៀតហើយមានអ្នកខ្លះហ្នឹងនៅអាមេរិកហ្នឹងក៏រងនឹងការយាយីការបំបែកបំបាក់ដូចជាក្រុមទូរទស្សន៍មនសិការហ្នឹងក៏មានការលូកដៃលូកជើងអីពីលោកហ៊ុនសែនសម្បើមណាឲ្យមានបង្កើតទៅសេណារីយ៉ូក្នុងការបំបែកក្រុមរបស់គេអីថែមទៅទៀតអចំណុចទាំងអស់នេះថាតើអ្នកស្រីគិតថាលោកហ៊ុនសែននឹងប្រឈមមុខចំពោះមុខអន្តរជាតិឬក៏រដ្ឋាភិបាលកូនគាត់របស់គាត់នេះដោយលោកហ៊ុនម៉ាណែតនឹងប្រឈមមុខបែបណាចំពោះអន្តរជាតិបាទអ្នកស្រីមូសកូទីមួយក្នុងការប្រជុំមុខនឹងចាប់ផ្ដើមហើយតាំងពីរបាយការណ៍របស់លោកវិទិតមន្តបនដែលជាអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិលើសិទ្ធិមនុស្សនៅប្រទេសកម្ពុជានេះគឺរបាយការណ៍ចុងក្រោយនេះអត់បាននិយាយអំពីរឿងរំលោភព្រំដែននេះទេតាមព្រំដែននេះទេចាដោយសាររបាយការណ៍ហ្នឹងវានៅឆ្នាំមុនឥឡូវចាប់ពីឆ្នាំនេះទៅលោកវិទិតមន្តបនបានប្រាប់យើងគាត់បានចាប់ផ្ដើមធ្វើរបាយការណ៍កត់ត្រានៅគ្រប់ករណីដែលពាក់ព័ន្ធជាមួយនឹងការគម្រាមកំហែងឆ្លងដែនហើយដូច្នេះយើងដឹងហើយថារបាយការណ៍នៃអង្គការសហប្រជាជាតិនៃការវាតម្លៃនៅលើក្រៅនឹងច្បាស់ជារបាយការណ៍មួយដែលអវិជ្ជមានទៀតហើយហើយអានឹងលោកហ៊ុនសែនមិនអាចនឹងលោកហ៊ុនម៉ាណែតមិនអាចបដិសេធរៀងរហូតអញ្ចឹងបានទេពីព្រោះគេវាតម្លៃដូចជាយើងទៅប្រឡងអញ្ចឹងចាយើងធ្លាក់ពិន្ទុប្រមាណដងយើងធ្លាក់ប្រមាណដងតែយើងបានពិន្ទុប្រមាណគេវាតម្លៃទាំងអស់ណាហើយជារួមយើងនេះធ្វើឲ្យរឹតតែបញ្ជាក់ទៅទៀតនៅក្នុងការវាតម្លៃនៃរដ្ឋាភិបាលនីមួយនេះមួយគេវាតម្លៃនៅសភាពការសង្គមនយោបាយនិងសេដ្ឋកិច្ចកុំភ្លេចណាពីព្រោះលោកហ៊ុនសែនលោកហ៊ុនម៉ាណែតគាត់តែងតែនិយាយថាគាត់ដើរដើម្បីតាក់មួយដើរទៅក្រៅណាដើម្បីតាក់មួយឲ្យអ្នកវិនិយោគចូលមកប្រទេសកម្ពុជាវិនិយោគនៅប្រទេសកម្ពុជាថ្មីៗនេះលោកឧបនាយករដ្ឋមន្ត្រីលោកសុនចន្ទថុលបានមកដល់សហរដ្ឋអាមេរិកទៅដល់អឺរ៉ុបទៀតដើម្បីតាក់ទាញយកមួយគឺអ្នកវិនិយោគអន្តរជាតិនឹងមកប្រទេសកម្ពុជាអត់មានទេគេមិនអាចមកបានទេហើយថ្មីថ្មីនេះប្រធាននៃ USAID ដែលជាអង្គការអភិវឌ្ឍរបស់សហរដ្ឋអាមេរិកដ៏សំខាន់បានជួបជាមួយលោកហ៊ុនម៉ាណែតហើយគាត់បានបញ្ជាក់ទៀតថានៅក្នុងបរិបទនយោបាយនៅសិទ្ធិមនុស្សនិងតុលាការមិនយុត្តិធម៌នឹងមានការកុំពុករលួយនៅស្ថានភាពនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះគាត់អត់មានសង្ឃឹមថាវិនិយោគដែលគេមានធនធានហើយតែគេមានល្បីល្បាញគេធ្វើការដោយសុចរិតណាគេនឹងមកប្រទេសកម្ពុជាទេដូច្នេះអ្នកដែលខាតទាំងអស់នេះគឺប្រទេសកម្ពុជាគឺពលរដ្ឋខ្មែរប៉ុន្តែអ្នកស្រីមូសខួរខ្ញុំចង់ត្រឡប់ទៅកាន់អ្នកស្រីបន្តិចពាក់ព័ន្ធទៅនឹងការចាប់ខ្លួនដដែលនេះអ្នកស្រីដឹងហើយថាអ្នកស្រីនិយាយអំបញ្ញមិញថាកតាសេដ្ឋកិច្ចហ្នឹងគឺវាអាចនឹងប៉ះសេដ្ឋកិច្ចធ្ងន់ណាស់តើតើអ្នកស្រីរំពឹងថានៅពេលដែលលោកហ៊ុនសែន
កាន់តែដូចថាមិនខ្វល់អំពីការដឹកនាំកូនប្រុសរបស់គាត់ដូចថាសពថ្ងៃនេះមានមតិរិះគន់ថាលោកហ៊ុនសែនហ្នឹងគឺជាអ្នកដែលបញ្ជាចាប់អ្នកនេះចាប់អ្នកនោះផ្ទុយពីការដឹកនាំរបស់លោកហ៊ុនម៉ាណែតទៅវិញដោយថាគាត់ជាប្រធានព្រឹទ្ធសភាទេក៏ប៉ុន្តែគាត់មានអំណាចលើនាយករដ្ឋមន្ត្រីទៅទៀតចង់បញ្ជាចាប់អ្នកណាតាមទំនឹងចិត្តរបស់គាត់ដូច្នេះថាតើនៅពេលដែលសហគមន៍អន្តរជាតិគេនឹងពិនិត្យទៅលើអំពីស្ថានភាពចុងក្រោយគឺពាក់ព័ន្ធទៅនឹងការចាប់ម្ដាយឪពុករបស់គេបងប្អូនរបស់គេកម្រៀវកំហែងយុវជននៅជប៉ុននៅកូរ៉េអីជាដើមនោះថាតើជាអធិបុលកតាសេដ្ឋកិច្ចហ្នឹងវាកម្រិតណាដោយថាសប្ដាហ៍នេះ EBA ដែលគេកាត់ពីកម្ពុជាហ្នឹងគឺ 20% ទៅហើយមិនទាន់ឲ្យមកវិញទេចាប់តាំងពីមានការរំលាយគណៈបក្សសង្គ្រោះជាតិឆ្នាំ2017មកហើយប្រព័ន្ធ GSP Generalized System of Preferences នៅក្នុងសហរដ្ឋអាមេរិកដែលជាប្រព័ន្ធអនុគ្រោះពន្ធហ្នឹងក៏គេអត់បានឲ្យប្រទេសកម្ពុជាទៅទៀតដូច្នេះសម័យនេះពេលនេះប្រទេសកម្ពុជាអត់មានចរន្តសេដ្ឋកិច្ចណាមួយទេក្រៅពីចរន្តនៃការទទួលយកក្រុមហ៊ុនបោកប្រាស់ scam online ដាក់ពាសពេញប្រទេសទៅហើយគ្រប់បណ្ដាកាស៊ីណូនៅតាមព្រំដែនប្រវត្តប៉ោយប៉ែតស្វាយរៀងអីណាទាំងអស់ហ្នឹងទាំងទីក្រុងភ្នំពេញផងនិងនៅតាមបណ្ដាខេត្តផ្សេងៗទៀតហ្នឹងសិតតែជាស្ថានីយ៍ជា headquarter ជាទីបញ្ជាការដ្ឋានរបស់ក្រុមអ្នករកស៊ីបោកប្រាស់ទាំងអស់ដូច្នេះអ្នកស្រីយល់យ៉ាងម៉េចបាទវាជាអធិពលរបៀបម៉េចបាទទីមួយសូមបញ្ជាក់ឲ្យច្បាស់និយាយឲ្យនិយាយទៀតឲ្យខ្ញុំតែទៅសរសេរលិខិតទៅដល់សហរដ្ឋអាមេរិកទៅដល់ចក្រភពអង់គ្លេសទៅដល់ EU ដែលនិយាយថាត្រូវតែអ្នកឯងត្រូវតែយល់ថា mafia ទាំងអស់នោះមិនអាចនៅប្រទេសកម្ពុជាបានបើសិនជាអត់មានការអនុញ្ញាតបើសិនជាអត់មានការចូលរួមពីលោកហ៊ុនសែននិងត្រកូលហ៊ុនអានោះច្បាស់ដូច្នេះដំណោះស្រាយមិនមែនទៅបង្វក់បង្ពាក់បំពន់ឲ្យប៉ូលីសនគរបាលនៅមូលដ្ឋានហ្នឹងគាត់ចេះទៅស្គាល់ថាអ្នកណាជាជនរងគ្រោះអ្នកណាជាគុណឆោបបោកអីមិនមែនរឿងហ្នឹងទេរឿងធំណាស់ឯងមានអ៊ីនតប៉ូលឯងមានគ្រប់យ៉ាងទាំងអស់ដោះស្រាយបញ្ហាខ្ពស់បំផុតនៅខាងលើណាគឺលោកហ៊ុនសែនហើយមិនមែនតែលោកហ៊ុនម៉ាណែតទេលោកហ៊ុនម៉ាណែតចូលថាមិនបាច់និយាយពីព្រោះគាត់ស្ដាប់ឪពុកគាត់គាត់ខ្លាចឪពុកគាត់មហាខ្លាចហើយហើយឪពុកគាត់នឹងយកគាត់នឹងយកមកដាក់ដើម្បីជាកងសកួរទេប៉ុន្តែក្បាលបសិនមែនទេគឺលោកហ៊ុនសែនណាចាប៉ុន្តែដោយទោះបីអ្នកឯងជាកងសកួរលោកហ៊ុនម៉ាណែតជាកងសកួរក៏ដោយកងសកួរនឹងក៏ត្រូវមានការទទួលខុសត្រូវពីព្រោះឥឡូវដោយឆ្លើឆាអន្តរជាតិដូចជាថ្មីថ្មីគាត់ទៅដល់លោកហ៊ុនម៉ាណែតនិយាយទៅដល់អាស៊ានណាមិនមែនលោកហ៊ុនសែនទៅទៀតទេប៉ុន្តែអ្នកបញ្ជាគឺលោកហ៊ុនសែនប៉ុន្តែអ្នកទៅយកមកប្រទេសកម្ពុជាយកទៅដាក់នៅឆាកអន្តរជាតិគឺលោកហ៊ុនម៉ាណែតអញ្ចឹងលោកហ៊ុនម៉ាណែតក៏ត្រូវមានការទទួលខុសត្រូវដែរអញ្ចឹងយើងចំណុចទី1ណាចំណុចទី1គឺដោះបីដោះស្រាយបញ្ហាទាំងអស់នេះបានណារឿងសេដ្ឋកិច្ចគំឲ្យមាន mafia ឲ្យជាយកសេដ្ឋកិច្ចពិតប្រាកដអ្នកចំណេញពិតប្រាកដដែលគេចង់ចាំចូលរួមជាមួយយើងណាដើម្បីជួយពលរដ្ឋខ្មែរណាឲ្យមានការងារធ្វើពិតប្រាកដទេគឺជាសេដ្ឋកិច្ចដែលគេមានកម្រិតខ្ពស់គេមានស្តង់ដារគេមានលក្ខខណ្ឌរបស់គេគឺមិនមែនគឺសិទ្ធិមនុស្សប្រជាធិបតេយ្យហេតុអីបានគេនិយាយអំពីសិទ្ធិមនុស្សនិងពីព្រោះនៅក្នុងរបបនីមួយៗដូចជាខោអាវដែលយើងពាក់របបដែលយើងប្រើយកមកលក់នៅសហរដ្ឋអាមេរិកមកលក់នៅ EU លក្ខណៈនេះពលរដ្ឋគេចេះដឹងណាគេមើលទៅថាអូនេះ made in Cambodiamade in na គេមើលទៅតើកម្ពុជាហ្នឹងជាមើលប្រទេសដែលមានច្បាប់ឬអត់មានច្បាប់ដល់លោកហ៊ុនសែនធ្វើខ្លាំងទៅឃើញឥឡូវប៉ះពាល់ធំហ៎គេឮសូរតែកម្ពុជាអត់ហ៊ានទៅឯងពីព្រោះវាមាន cyber crime វាមានការឆោបបោកនៅលើប្រព័ន្ធអនឡាញមិនដឹងថ្ងៃណាគេទៅដល់ប្រទេសកម្ពុជាសិតទៅជាប់នៅក្នុងអន្ទាក់ហ្នឹងហើយ complex ថានៅលើទឹកដីប្រទេសកម្ពុជានឹងអ្នកដែលជួបដែលទៅគេចាប់យកមកធ្វើការឆោបបោកនៅប្រទេសកម្ពុជានឹងមាន100,000នាក់អានេះ100,000នាក់ជាការពើពីព្រោះរដ្ឋអំណាចនៅមូលដ្ឋាននៅកំពង់ស្ពឺក្តីនៅពោធិ៍សាត់ក្តីដែលដោះបានហ្នឹងម្ដងរាប់រយនាក់ចាដូចជារាប់រយនាក់ក៏ប្រមាណកន្លែងនេះវាបន្ត100,000នាក់ហើយនៅក្នុងចាហើយតើលោកហ៊ុនសែនគិតមើលតើឲ្យអ្នកណាគេជឿពិតថាហូមិនមែនទេប្រទេសកម្ពុជាជាប្រទេសរងគ្រោះកុំឆោបបោកគេខ្លាំងពេក
ចាមួយទៀតបើគាត់ជាប្រទេសកម្ពុជាជាជនប្រទេសដែលឆោបរងគ្រោះហេតុអីបានជាមេម៉ាហ្វៀនៃប្រទេសចិនណាចិនណាទៅជាកាន់សញ្ជាតិខ្មែរហើយទៅជាប្រឹក្សារបស់លោកហ៊ុនសែនហើយមានរហូតទៅដល់ក្រុមហ៊ុនទាំងឡាយនោះគឺរបស់ក្រុមហ៊ុន Prince Group នឹងរហូត Prince Group ជាអ្នកណាគឺជាមេម៉ាហ្វៀដែលនៅជាប់ជាមួយនៅលោកហ៊ុនសែនហើយលុយរបស់អុកញ៉ាទាំងប្រមាណនៅខាងគណៈបកប្រជាជនមួយចំនួននោះតែជាប់ចំពាក់ជាមួយនឹងពួកចិនណាជាលុយម៉ាហ្វៀអញ្ចឹងហើយបានជាគាត់គោះលោកហ៊ុនសែនទៅគោះម៉ាអុកញ៉ាមួយចំនួននឹងតែគោះគឺចេញគោះគឺចេញបានលុយនឹងមកណាអំបាញ់មិននិយាយអំពីពូណនអីហ្នឹងលុយទាំងអស់នេះគឺជាលុយរបស់ម៉ាហ្វៀមួយចំនួនជាលុយរបស់ម៉ាហ្វៀប្រទេសជាតិយើងវាទៅជាប្រទេសម៉ាហ្វៀមិនក៏យើងសុកចិត្តហើយមិនក៏អ្នកវិនិយោគគេហ៊ានមកបាទអានឹងហើយដែលយើងជាពលរដ្ឋខ្មែរត្រូវដឹងត្រូវឈប់រស់នៅក្នុងភាពភ័យខ្លាចត្រូវហ៊ាននិយាយត្រូវមកចូលរួមជាមួយអ្នកចលនាពួកយើងខ្ញុំដែលនៅក្រៅប្រទេសបើថាមិននៅក្នុងប្រទេសមិនហ៊ាននិយាយចុះយើងខ្ញុំឯលើមិនមែនជាចលនារបស់ខ្ញុំឯណាជាចលនាអ្នកខ្មែរអ្នកប្រជាធិបតេយ្យអ្នកជាតិនិយមត្រូវតែចូលរួមចាបាទបាទអ្នកស្រីមូសុខួរសម្រាប់អ្នកស្រីវិញតើក្រមអ្នកប្រជាធិបតេយ្យគួរបង្កើតនៅគម្រោងយុទ្ធសាស្ត្រផែនការទប់ទល់បែបណានៅពេលដែលលោកហ៊ុនសែនបោះជំហានទៅរកវិធានការផ្សេងវិធានការថ្មីចុងក្រោយនេះពាក់ព័ន្ធនឹងការចាប់សាច់ញាតិអ្នករិះគន់ខាងក្រៅប្រទេសយកទៅដាក់គុកនោះបាទទីមួយយើងធ្វើដូចជានៅអូស្ត្រាលីសហគមន៍អូស្ត្រាលីយើងខ្លាំងទីមួយត្រូវតែសហគមន៍នឹងឯកភាពគ្នាធ្វើទីរួមគំនិតគ្នាការពៀផលប្រយោជន៍នៅសហគមន៍សហគមន៍ខ្មែរយើងណាហើយក្នុងសហគមន៍ខ្មែរយើងយើងដឹងហើយក៏វាមានសហគមន៍ខ្មែរយើងបែកជាពីរដូចគ្នាដែរមួយជាអ្នកដែលកាន់គោលការណ៍ប្រជាធិបតេយ្យមួយទៀតគឺឲ្យតែលោកហ៊ុនម៉ាណែតលោកហ៊ុនសែនមកដល់ហ្នឹងគឺគេស៊ីផឹកគេទៅជប់លៀងគេទៅទទួលហើយឃើញវាដាច់គ្នាស្រឡះចាហើយប៉ុន្តែមានអ្នកកដាលអ្នកកដាលច្រើនអ្នកដែលមិនចេញមុខប៉ុន្តែជាអ្នកបញ្ជាតបតៃណាមានច្រើនដូច្នេះយើងជាសហគមន៍យើងត្រូវតែរួមកម្លាំងគ្នាទី1ណាឲ្យច្បាស់ថាយើងជាអ្នកណាហើយខ្លួនយើងជាពលរដ្ឋមកដល់សហមកដល់ប្រទេសទី3ហើយដែលប្រទេសមានប្រសិទ្ធភាពណាហើយស្គាល់ថាយើងបានរស់ហើយយើងបាននៅរបបមួយដែលយើងអត់ចង់រស់នៅជាមួយបានយើងមកដល់ប្រទេសទី3ហើយយើងមកដល់ប្រទេសទី3ដែលយើងបានសញ្ជាតិហើយគេខាងច្បាប់នៃប្រទេសថ្មីរបស់យើងការពារយើង 100% ហើយយើងត្រូវការអីទៅនៅតែជាប់ជំពាក់បំណុលជាមួយនឹងជនផ្ដាច់ការនៅប្រទេសរបស់យើងហើយយើងកុំភ្លេចណានៅច្បាប់នៅសហសង្គមហើយនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីក៏ដូចគ្នាដែរគឺយើងបានធ្វើមុននឹងយើងចូលសញ្ជាតិគេយើងបានធ្វើការស្មត់ស្មៃថាយើងអត់មានចម្ពាក់ចម្ពិនយើងជាមិនមែនជាសមាជិកយើងមិនមែនជាគ្រប់គ្រងនៃរបបនៃរដ្ឋាភិបាលនៃក្រមណាមួយដែលពាក់ព័ន្ធនឹងអំពើផ្ដាច់ការឬមួយក៏អកិត្តកម្មអន្តរជាតិណាមួយយើងបានធ្វើសេចក្តីយើងបានស្បាត់ស្មៃហើយអញ្ចឹងការសម្បត្តិរបស់យើងនៅប្រទេសទី3នៃសញ្ជាតិថ្មីរបស់យើងណាយើងត្រូវយកសម្បត្តិហ្នឹងយកមកការពារសិទ្ធិខ្លួនឯងការពារសិទ្ធិមនុស្សដើម្បីនឹងការពារសហគមន៍យើងសហគមន៍ខ្មែរយើងហ្នឹងទី1ទី2ជាសហគមន៍យើងត្រូវតែហើយមានសហគមន៍នីមួយនីមួយសិតតែមានសមាគមណាមានក្រុមមានរហូតទៅដល់មានខ្មែរយើងជាប់ជាតំណាងរាជជាតំណាងសហនៅក្រុមប្រឹក្សាក្រុងដូចជាភរិយារបស់លោកសរោសុវិជ័យជាដើមខ្ញុំសូមសរសើរយើងគ្រប់គ្រងគ្នាទៅវិញទៅមកហើយយើងយកច្បាប់នៃប្រទេសទី3របស់យើងនេះប្រទេសយើងនេះយកទៅបង្ហាញយើងយកទៅអប់រំសហគមន៍យើងដូចជានៅឯអូស្ត្រាលីគេបានធ្វើហើយអញ្ចឹងហើយបានជា
សហគមន៍យើងនឹងដឹងថាមានច្បាប់អីការពារខ្លួនមិនមែនលោកហ៊ុនសែនមកគោះទ្វារមកគាត់ទៅប្រាប់ថាទៅទទួលលោកហ៊ុនសែនអឺខ្ញុំត្រូវតែទៅដែរមែនទេខុសទីកន្លែងហើយអត់មានត្រូវការទៅទទួលគាត់ទេត្រូវការការពារភពការពារខ្លួនយើងទៅឬមិនទៅយើងជាអ្នកជាអ្នកសម្រេចណាតែលុយ 100% ទៅយើងអត់មានហ្នឹងហ្មងហើយយើងគិតទេគិតមើលទៅប្រទេសកម្ពុជាសប្ដីនៅឯណាឬចូលយើងនៅតែស៊ីពឹកស៊ីពឹកត្រូវគិតថាតើកូនចៅយើងនៅឯណាណាអាហ្នឹងទី1ទី2អញ្ចឹងហើយបានជាយើងជាចលនាខ្មែរដើម្បីប្រជាធិបតេយ្យយើងបានចេញមកធ្វើជាចលនាអ្នកប្រជាធិបតេយ្យហើយយើងបានបង្ហាញនៅបេសកកម្មរបស់យើងការពីផលប្រយោជន៍ជាតិទៅបាទអ្នកស្រីមូសខួរពាក់ព័ន្ធទៅនឹងបញ្ហានេះដែរកាលពីថ្ងៃទី10ខែវិច្ឆិកាកន្លងទៅនេះកាសែត India The Sunday Guardian បានចុះផ្សាយសម្ដៅទៅលើអ្នកស្រីតែម្ដងថាបានទទួលលុយពីមូលនិធិរបស់លោក George Soros និងអង្គការ Open Society Foundation ហៅថា OSF ក្រោមរូបភាពគម្រោងនានាជាពិសេសគម្រោងស្ដារប្រជាធិបតេយ្យនៅតំបន់អាស៊ីដោយយោងទៅលើហេតុផលនេះកាសែតនេះក៏បានអះអាងថារដ្ឋបាលរបស់លោក Biden គឺជាអ្នកនៅពីក្រោយនៃការធ្វើបដិវត្តពណ៌នៅកម្ពុជាតែម្ដងតើការបកស្រាយការចុះផ្សាយរបស់កាសែត The Sunday Guardian របស់ឥណ្ឌានេះថាតើត្រឹមត្រូវឬក៏មានការពិតកម្រិតណាអាចទទួលយកបានកម្រិតណាទៅបានអ្នកស្រីមូសុខាយើងឃើញហើយលោកប្រធានក្រុមសុខាជាប់ពន្ធនាគារហើយត្រូវជាប់27ឆ្នាំដោយសារអីដោយសារគោលការណ៍ចោតប្រកាន់ថាលោកប្រធានក្រុមសុខាចូលរួមដៃជាមួយនឹងអង្គការ NDI អង្គជាមួយនឹងរដ្ឋាភិបាលអាមេរិកអីអីនោះស្រេចតែគេថាតាអត់គេថាទៅគេថាអីគេថាទៅតែចំពោះយើងវិញយើងបានបង្ហាញចលនាខ្មែរដើម្បីប្រជាធិបតេយ្យបានទៅសម្ពោធនៅ Long Beach បានប្រកាសនៅទស្សនៈវិស័យរបស់ខ្លួនគឺចង់ឃើញចង់រៀបចំឲ្យវាកម្ពុជាមួយដែលឈរលើលទ្ធិប្រជាធិបតេយ្យឈរលើសិទ្ធិមនុស្សនៅយុត្តិធម៌ហើយបេសកកម្មសកម្មភាពនៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យគ្រប់ទីកន្លែងទាំងអស់គឺយើងបើកទូលំទូលាយយើងបានចេញនៅតាម Facebook យើងលោកសំសាលោកសង្សារដាក៏នឹងជួបយើងនឹងជួបគ្នានៅឡុងប៊ីចបន្តទៅទៀតយើងបង្កើនសមត្ថភាពនៃពលរដ្ឋខ្មែរយើងនៅក្រៅប្រទេសជាពិសេសយុវជនឲ្យកាន់គោលការណ៍ប្រជាធិបតេយ្យកន្លែងនេះមួយគឺយើងមិនអាចថាយើងទៅចំពាក់ចំពិនជាមួយនឹងអីណាបដិវត្តពណ៌ហើយណាបដិវត្តពណ៌គឺជាពាក្យរបស់ជនប្រជាតែអ្នកប្រជាតៃគេអត់មានគិតអំពីបដិវត្តពណ៌ហើយគេគិតអំពីសារសេរីភាពនៅក្នុងការបញ្ចេញមតិកម្មភាពអហិង្សាតែសកម្មនេះគឺជាបេសកកម្មនៃចលនាខ្មែរដើម្បីប្រជាតៃណាយើងត្រឡប់មករឿងតើយើងត្រូវការពីយ៉ាងម៉េចនៅក្នុងការដែលលោកហ៊ុនសែនរបបលោកហ៊ុនសែនមកគម្រាមកំហែងយើងនៅមកដល់សហរដ្ឋអាមេរិកមកដល់អីណាក៏ដោយនៅតែគម្រាមកំហែងយើងនេះគឺយើងទីមួយយើងត្រូវស្គាល់ច្បាប់ហើយច្បាប់នៅសហរដ្ឋអាមេរិកការពីយើងមានណាទី2ប្រព័ន្ធនៃច្បាប់នៃតុលាការទាំងឡាយនៃច្បាប់ទាំងឡាយដែលជួយយើងណាយន្តនាយន្តការដែលជួយយើងនៅសហរដ្ឋអាមេរិកបានគឺជាហើយនៅប្រទេសណាក៏គេមានអញ្ចឹងដែរគឺនៅរដ្ឋអំណាចនៅមូលដ្ឋានបើសិនជាយើងដឹងថានេះគឺជាការគម្រាមកំហែងណាយើងអាចយកព័ត៌មានហ្នឹងយើងផុសតាំងហ្នឹងយកទៅជូនទៅដល់ប៉ូលីសដែលនៅជិតយើងបំផុតឬមួយទៅដល់អ្នកតំណាងរាស្ត្រដែលនៅការដែលធ្វើបម្រើយើងដូចជាលោកតាំងសដាបានធ្វើរបាយការណ៍ទៅដល់ FBI ហើយមែនទេណាអញ្ចឹងតែអស់នេះយើងត្រូវដឹងអញ្ចឹងហើយបានជាយើងនៅក្នុងចលនាខ្មែរដើម្បីប្រជាធិបតេយ្យពុំសកម្មភាពដ៏ចម្បងរបស់យើងមួយគឺនៅក្នុងការបង្ហាត់បង្រៀនផ្ដល់ព័ត៌មានពិតជូនទៅដល់សហគមន៍ខ្មែរយើងនៅក្រៅប្រទេសដើម្បីការពារខ្លួនដើម្បីឲ្យកាន់គោលការណ៍ប្រជាធិបតេយ្យដើម្បីឲ្យចលនានេះវាខ្លាយទៅជាចលនាមហាជននៃប្រទេសកម្ពុជាដែលជួយពលរដ្ឋខ្មែរនៅប្រទេសកម្ពុជាដែលអត់ហ៊ានមានសម្លេងអីតតសោះយើងនៅក្រៅប្រទេសយើងមានសម្លេង
យើងត្រូវតែបញ្ចេញសម្លេងយើងបាទបាទអ្នកស្រីមូសុខួរពាក់ព័ន្ធទៅនឹងបញ្ហាចលនានេះដែរកាលពីថ្ងៃទី8ខែវិច្ឆិកាលោកសំមស៊ីបានបង្កើតនៅចលនាជាតិតស៊ូមួយដើម្បីការពារទឹកដីប្រទេសកម្ពុជានិងទាមទារសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជារាស្ត្រខ្មែរដែលហៅកាត់ថាចលនាជាតិតស៊ូបាទអ្នកស្រីមានការយល់ឃើញដូចម្តេចដែរចំពោះចលនាជាតិតស៊ូនេះថាតើមានការគ្រប់គ្រងចលនានឹងកម្រិតណាដែរទៅពីមជ្ឈដ្ឋានសពថ្ងៃនេះនៅក្រៅប្រទេសដោយខ្ញុំបានប្រកាសនៅថ្ងៃនឹងហើយគឺថ្ងៃ9វិច្ឆិកាថ្ងៃដែលប្រទេសជាតិយើងបានទទួលនៅឯករាជ្យពីបារាំងចលនាអ្នកប្រជាធិបតេយ្យអហិង្សាសកម្មយើងគ្រប់គ្រងយើងនៅជាមួយគ្នាមានគោលដៅដូចគ្នាណាស់ទៅរកការពៀផលប្រយោជន៍ជាតិយើងណាហើយចលនាខ្មែរដើម្បីប្រជាធិបតេយ្យក៏យកគណៈបកដែលប្រជាធិបតេយ្យមកធ្វើជាដៃគូដែរយកអង្គការក្រៅរដ្ឋាភិបាលយកយុវជនយកស្ត្រីដែលជាសមាគមដែលជាក្រុមរបស់គេក៏ជាដៃគូរបស់យើងដែរដូចជាយុវជនខ្មែរនៅកូរ៉េក៏ជាដៃគូយើងដែរនឹងហើយបានជាយើងពង្រឹងយើងពង្រីកចលនានឹងឲ្យបានទូលំទូលាយឲ្យមានគ្រឹះឲ្យច្បាស់លាស់ជាអ្នកប្រជាធិបតេយ្យពិតប្រាកដឈានទៅរកការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាបាទប៉ុន្តែអ្នកស្រីនឹងឲ្យថាតើចលនាប្រជាធិបតេយ្យរបស់អ្នកស្រីនឹងចលនាជាតិតស៊ូរបស់លោកសំរងស៊ីនេះគឺថាវាមានគោលការណ៍ខុសគ្នាកម្រិតណាដែរទៅអ្នកស្រីមូសុខយើងអង្គការចលនាខ្មែរដើម្បីប្រជាធិបតេយ្យ KMD បានចុះឈ្មោះនៅឯប្រទេសអាមេរិកនៅរដ្ឋ Massachusetts ជាអង្គការក្រៅរដ្ឋាភិបាលណាចាឯចាដូចជាអង្គការក្រៅរដ្ឋាភិបាលយើងបានចុះឈ្មោះហើយយើងធ្វើសកម្មភាពអីយើងដាក់នៅក្នុងការយើងបានទទួលសិទ្ធិនឹងហើយយើងអត់មានទៅបង្កើតរដ្ឋាភិបាលក្រៅប្រទេសទេអត់ KMD គឺអត់ទៅបង្កើតរដ្ឋាភិបាលក្រៅប្រទេសទេអត់ទេយើងធ្វើតែកិច្ចការអីដែលពាក់ព័ន្ធជាមួយប្រជាធិបតេយ្យនិងសិទ្ធិមនុស្សចា៎បាទដូច្នេះចលនារបស់លោកសំមិនស៊ីអាចនឹងឈ្មោះទៅរកការបង្កើតរដ្ឋាភិបាលនិរទេសឬក៏យ៉ាងម៉េចបាទខ្ញុំមិនហ៊ាននិយាយទេប៉ុន្តែអ្វីដែលលោកប្រធានសំរងស៊ីលោកបានប្រកាសនឹងយើងស្ដាប់តាមនឹងចុះតែបើសិនជាគាត់នៅពេលណាឲ្យទៅពេលណាដែលឈានទៅដល់ពេលនោះគឺជារឿងរបស់លោកសំរងលោកប្រធានសំរងស៊ីហើយយើងវិញយើងយកជាដៃគូនៅគ្រប់ចលនាដែលមានបំណងដូចគ្នាហើយអហិង្សាបាទប៉ុន្តែដូចថាអ្នកស្រីដឹងស្រស់ថាចលនាទាំងអស់នេះសុទ្ធតែនៅក្រៅប្រទេសទាំងអស់មួយនៅបារាំងដែលមានលោកសំរងស៊ីអាស័យដ្ឋានរបស់គាត់នៅបារាំងអ្នកស្រីនៅអាមេរិកអញ្ចឹងដោយសារសិតតែជាចលនានៅក្រៅប្រទេសដូចគ្នាអញ្ចឹងហេតុអីបានមិនព្រមចូលគ្នាតែម្ដងជាធ្លុងមួយទៅដើម្បីទាញទាទាញដូចថាតាក់ទាញឬក៏ប្រមូលកម្លាំងមហាជនឲ្យខ្លាំងរួមគ្នាតែម្ដងបង្កើតជាចលនាតែមួយដោយមិនចាំបាច់មានចលនាច្រើនពេកហើយងាយស្រួលក្នុងប្រជាពលរដ្ឋចូលរួមបាទអ្នកស្រីមូសុខពីព្រោះយើងមិនតែយកធ្វើការជាមួយគ្នានឹងលោកតាំងសារដាបាទជាមួយគ្នាមិនយើងធ្វើអ្វីក៏ដូចគ្នាដែរប៉ុន្តែចំពោះយើងចលនាខ្មែរដើម្បីប្រជាធិបតេយ្យដូចខ្ញុំបាននិយាយអញ្ចឹងយើងជាអង្គការក្រៅរដ្ឋាភិបាលយើងនៅកន្លែងណាមួយយើងនៅមានកម្រិតរបស់យើងហើយណាហើយចំពោះលោកខាងលោកប្រធានសំរងស៊ីគាត់ជាគណៈបកនយោបាយឃើញទេចាដូច្នេះគាត់មានកម្រិតអីមួយទៀតដែលជាខាងគណៈបកនយោបាយណាចាហើយនៅក្នុងការដែលរួមកម្លាំងជាមួយគ្នាយើងទោះបីតាំងពីយើងទៅGeneva អីក៏ដោយយើងនឹងទៅបាតកម្មពេលឯណាក៏ដោយយើងនៅជាមួយគ្នាតាបាទឃើញទេកម្លាំងហើយមកដល់យើងចលនាបាទរាល់ចលនាទាំងអស់ដែលបង្កើតឡើងនៅក្រៅប្រទេសអ្នកស្រីដឹងស្រាប់ហើយសិតតែតរងនឹងការចាប់ប្រកាន់ទាំងអស់ពីរដ្ឋាភិបាលកម្ពុជាសិតតែជាចលនាខុសច្បាប់តើចំណុចនេះអ្នកស្រីឆ្លើយតបបែបណាដែរទៅបាទលោកតាំងសារ៉ាលោកតាំងសារ៉ាច្បាប់អ្នកណាច្បាប់ហ៊ុនសែនហ្នឹងអីក៏យើងគិតមើលហើយបើយើងមួយថ្ងៃមួយថ្ងៃយើងនៅតែគិតអំពីខ្លះច្បាប់ហ៊ុនសែនយើងមិនធ្វើអីទេដូច្នេះខ្ញុំអត់មានខ្វល់នឹងអត្តន័យនយមន័យនៃលោកហ៊ុនសែនដាក់ឲ្យពួកយើងខ្ញុំជាធ្វើអីអាហ្នឹងយើងជាខ្មែរណាតែយើងទៅសួរខ្លួនឯងមើល
តើយើងយកស្ដាប់អត្តន័យនៃនយមន័យរបស់លោកហ៊ុនសែនឬមួយក៏យើងយកខ្លួនឯងនឹងដឹងស្គាល់ខ្លួនឯងជាអ្នកណាទេជាហ៊ានការពារខ្លួនឯងទេយកអីជាការការពារយកសិទ្ធិមនុស្សយកសិទ្ធិយើងនៅក្នុងប្រទេសដែលយើងរស់នៅសប្តាហ៍ថ្ងៃយើងយកគោលការណ៍ប្រជាធិបតេយ្យយើងយកសិទ្ធិមនុស្សជាក្តីខ្លែងការសិទ្ធិមនុស្សសកលធ្វើជាធំយើងមិនមែនយកអត្តន័យនៃនិយមន័យនៃច្បាប់នៃប្រទេសដែលរបបផ្ដាច់ការនិងជនផ្ដាច់ការយកមកធ្វើជាអត្តន័យរបស់យើងហ្នឹងអញ្ចឹងយើងមិនបាច់មានន័យទេជាមនុស្សបាទអ្នកស្រីប៊ូសុខួរខ្ញុំតែងទទួលបាននៅសំណួរមួយចំនួនពីមហាជនពីអ្នកតាមដាននយោបាយនៅក្នុងប្រទេសកម្ពុជាថាប្រសិនបើចលនារបស់អ្នកនៅក្រៅប្រទេសរួមទាំងអ្នកស្រីកំពុងតែដឹកនាំ KMD លោកសំរងស៊ីអីចឹងទៅដូចថាប្រមូលការគ្រប់គ្រងបានច្រើនទៅថ្ងៃមុខទៅហើយរដ្ឋាភិបាលកម្ពុជានឹងក៏កាន់តែទុនទៅលើការដឹកនាំរបស់ខ្លួនតាមរយៈការគៀបសង្កត់ផ្នែកពាណិជ្ជកម្មផ្នែកសេដ្ឋកិច្ចអីជាដើមពីសហគមន៍អន្តរជាតិអីចឹងទៅក៏អាចទៅថ្ងៃមុខតើបើសិនជាលោកហ៊ុនសែនបើកឲ្យមានការចរចាណាមួយជាមួយនឹងក្រុមចលនាទាំងអស់នេះតើអ្នកស្រីនឹងសម្រេចចិត្តបែបណាដែរទៅបាទមិនមែនខ្ញុំជាអ្នកសម្រេចចិត្តទេលោកតាំងសារដាបាទពលរដ្ឋហើយជួយខ្ញុំសូមបញ្ជាក់ទៀតលោកតាំងសារដាជាថាចលនារបស់អ្នកស្រីមិនចលនារបស់ខ្ញុំទេណាចលនាខ្មែរដើម្បីប្រជាធិបតេយ្យចង់បញ្ជាក់ថាចលនានេះគឺអ្នកស្រីជាអ្នកដឹកនាំដូច្នេះភាសាខ្មែរយើងអាចថាជាបាទខ្ញុំមិនមែនជាអ្នកដឹកនាំទេយើងមើលលើឆាកណាមើលលើឆាកតាំងពីនៅកូរ៉េមកលោកសំសារដាទៅកូរ៉េខ្លួនឯងដែរមិនឃើញខ្ញុំនៅលើឆាកហ្នឹងឯងដល់ចុងក្រោយទេដែលខ្ញុំទៅនឹងទៅដើម្បីអីទៅដើម្បីបំពាក់បំពន់បង្រឹងសមត្ថភាពពលយុវជនយើងនៅក្នុងភាពដឹកនាំជាគោលការណ៍ប្រជាធិបតេយ្យណាហ្នឹងទី1អញ្ចឹងអ្នកស្រីមិនមែនជាអ្នកដឹកនាំ KMD ទេឬក៏ចាំមិនមានតួនាទីយ៉ាងម៉េចអ្នកស្រីថាមិនមែនជាប្រធានតែជាប្រធាននៃរបៀបប្រជាធិបតេយ្យបាទហើយអ្វីក៏យើងត្រូវមានផ្លាកយើងត្រូវមានឈ្មោះដែរមានប្រធានដែរក៏ប៉ុន្តែវាស៊ីសងទៅលើលក្ខណៈនៃការដឹកនាំហ្នឹងណាយើងធ្វើច្បាស់នៅពេលចេញមកមានដែលគេថាខ្ញុំក៏ជាចលនាខ្ញុំជួយនិយាយកន្លែងនឹងតិចចុះលោកជំទាវចង់និយាយថាគាត់មិនមែនប្រធានផ្ដាច់មុខដែលធ្វើសេចក្ដីសម្រេចដោយខ្លួនឯងគឺធ្វើជាក្រុមបាទការប្រជុំជាក្រុមអីទាំងទៅក្រុមធ្វើស្ដីសម្រេចហ្នឹងវាខុសគ្នាណាអរគុណលោកសុភជ័យខ្ញុំជឿចង់ឲ្យឃើញមានការផ្លាស់ប្ដូរនៅក្នុងរបៀបដែលពាក្យហៅថាភាកថាប្រធានណាប្រធានត្រូវតែមានតែប្រធានគេមានគុណធម៌ណាលក្ខណៈណាចាយើងមើលដូចជាកិច្ចការមួយដ៏ធំដែលយើងបានបញ្ជាក់ឲ្យដូចគ្នាគឺកូនជាខ្មែរដើម្បីប្រជាធិបតេយ្យបាននិយាយថាឈ្មោះទៅការពារអសនៈអង្គការខ្មែរនៅប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិនៅឆ្នាំ2028ណាបើសិនជាបោះឆ្នោតនៅតែមិនត្រូវមិនយុត្តិធម៌ទេយើងនៅពីនឹងដល់28យើងត្រូវធ្វើអកិច្ចការបោះឆ្នោតនោះការយើងតាមដានយើងមើលនៅយើងផ្ដាល់នៅយើងប្រាប់ទៅលោកហ៊ុនសែនយើងប្រាប់ទៅហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីយើងកុំភ្លេចថាយើងប្រទេសកម្ពុជាមានកិច្ចព្រមព្រៀងទីក្រុងប៉ារីមានហត្ថលេខាអ្នកទទួលខុសត្រូវថាពីនឹង13ឆ្នាំខាងមុខទៀតនេះយើងត្រូវធ្វើអីដើម្បីធានាថាឲ្យមានការបោះឆ្នោតដល់ត្រឹមត្រូវសេរីនៅយុត្តិធម៌យើងកុំចាំដល់ពេលហ្នឹងហើយគណៈបកនីមួយនីមួយគេធ្វើកិច្ចការគេទៅលោកសរោជួយបញ្ជាក់អំបញ្ញមិញថាគណៈបកដែលនៅប្រទេសកម្ពុជាត្រូវធ្វើអីគួរធ្វើអីអាហ្នឹងជាការត្រឹមត្រូវយើងជាពលរដ្ឋខ្មែរជាម្ចាស់ឆ្នោតយើងត្រូវធ្វើអីមិនក៏យើងចាំលោកហ៊ុនសែនលហូនអញ្ចឹងមិនក៏យើងជាឲ្យអត់ឲ្យអំណាចទៅលោកហ៊ុនសែនលហូនអញ្ចឹងអញ្ចឹងយើងជាមួយលោកសំរងស៊ីក៏គាត់បានមានប្រសាសន៍ដែររឿងអសនៈនៅអង្គការសហប្រជាជាតិ2028ហ្នឹងយើងជាអ្នកការពារយើងជាអ្នកសម្រេចថាទៅឲ្យអ្នកណាជាអ្នកកាន់បើសិនជាអ្នកនឹងនៅតែជាប្រកោហ៊ុនតដែលជាអត់សុខចិត្តទេយើងកុំចាំដល់ថ្ងៃហ្នឹងបានយន្តបត្តកម្មនៅ Washington នៅ New York យើងត្រូវបញ្ចេញយើងធ្វើសកម្មភាពនៅពេលនេះឲ្យហើយយើងចលនាខ្មែរដើម្បីប្រជាធិបតេយ្យមានក្រុមការងារមួយដែលពាក់ព័ន្ធជាមួយនឹងរឿងការបោះឆ្នោតដោយសេរីត្រឹមត្រូវនៅយុត្តិធម៌អរគុណច្រើនអ្នកស្រីមូសុខួរ